មេរៀនមុនយើងរៀន derivative ផលបូកឧទាហរណ៍យើងមានផលបូកអុយអុយបូកអីអុយបូក v អុយបូក v អានគុំផលបូក derivative វាងាយទេគឺអុយព្រីមបូក v ព្រីមឃើញណាងាយទេប៉ិតមែនតែផលបូក derivative វាផលបូក derivative បើដាក់អុយមកអុយព្រីម v v ព្រីមបូកហើយយើងក៏បានរៀនអុយគុណ v ផលគុណរៀនហើយ derivative វាលំបាកបន្តិចគ្រាន់ថាម៉េច derivative គឺអុយព្រីម v បូក v ព្រីមអុយគឺណា derivative វាលំបាកបន្តិចលំបាកបន្តិចបើផលបូកងាយទេបូកធម្មតាផលគុណពិបាកតិចបានតែសួរថាចុះថ្ងៃក្រោយយើងជួបប្រទេសអុយចែកវេឃើញទេអនុគមជាប្រភាកតាដេរីវេវាយ៉ាងដូចម្ដេចដេរីវេវាយ៉ាងដូចម្ដេចនេះគឺយើងចង់រៀនយើងត្រូវការរៀនដេរីវេនៃអនុគមផលចែកតាដេរីវេយ៉ាងដូចម្ដេចឥឡូវយើងមើលរូបមន្តរូបមន្តអេស្មានអុយលឺវេគេឃើញគេថាអញ្ចឹងគេថាអញ្ចឹងគេថាដេរីវេវាកាលណាអនុគមអញ្ចឹងដេរីវេវាស្មុកស្មាញកាន់តែស្មុកស្មាញជាងផលគុណទៅទៀតវាទៅអញ្ចឹងដេរីវេពិបាកចាំអុយវេវាអុយព្រីមវេដកវេព្រីមអុយចែកវេការ៉េមិនគេគេថាអញ្ចឹងមិនគេថាអញ្ចឹងឥឡូវយើងស្រាយបញ្ជាក់ដើម្បីស្រាយបញ្ជាក់យើងទៅបកកើតជាបកកើតផលធៀបហ៎បកកើតដែលតា f លើដែលតា x ឥឡូវយើងឲ្យ f r ស្មើអុយលើ v ឥឡូវយើងបកកើតមានតិចបកកើតអុយបូកដែលតាអុយទៅ v បូកដែលតា v ហើយទៅដកគ្នាមកដកគ្នាមកដកគ្នាដែលតា s ស្មើនឹងនេះយក f ដើដក f r ចឹងទីស៊ីសងទៅស៊ីសងទៅតម្រូវភាគបែងតម្រូវភាគបែងទៅឃើញចឹងឃើញចឹងនេះ v អុយដកអស់ស៊ីសងតទៀតតួនេះគេណាតួនេះមានស៊ីសងទៅអស់ចុងក្រោយវានៅសល់អញ្ចឹងនៅសល់ប៉ុណ្ណឹងសល់ប៉ុណ្ណឹងសល់ប៉ុណ្ណឹងអានេះគេមិនអានេះជាភាគអីភាគបែភាគយកគេមិនសេតនេះអានេះហៅដេលតានេះគ្រាន់តែដេលតាដេលតា F ទេដេលតា F ដេលតា S ដេលតា S គេប៉ុណ្ណឹងឥឡូវគេចុះដេលតា S ចែកដេលតា X នេះចែក X ដេលតា S ចែកដេលតា Xខ្ញុំយក delta x ចែកឲ្យនេះអញ្ចឹង delta x ចែក delta x ស្មើនេះអានេះដដែលអានេះមកខ្ញុំយកមកចែកមកខ្ញុំផ្ដាច់ខ្លួនទៀតវាទៅនេះវាទៅអញ្ចឹងទៅអញ្ចឹងទៅអញ្ចឹងអញ្ចឹងកាលណាទៅអញ្ចឹងយើងសម្លឹងឃើញយ៉ាងម៉េចសម្លឹងឃើញថាកាលណានេះកាលណា delta x ខិតរោសូនអានេះទៅអុយព្រីមនេះអានេះអុយព្រីមហើយអានេះស្អីនេះអានេះវាទៅជាអានេះអត់មានទេអានេះអត់មានទេនេះទៅជា v អីអានេះទៅជា v នេះទៅជា v v ព្រីមហើយ v ព្រីមហើយ v ព្រីមចុះនេះយ៉ាងម៉េច delta v ទៅស្អី delta v យើងដឹងហើយថាកាលណា delta x ខិតរោសូន delta x ខិតរោសូន
មានន័យថា វេអង វេអង ស្មើ វេដឺ វេអង ស្មើ វេដឺ ស្មើ វេដឺ អញ្ចឹង delta v នេះ delta v delta v delta v នេះវាស្មើនឹង0 delta v ស្មើនឹង0ស្មើនឹង0កណ្ដា delta x ខិតរ0ចង់និយាយថាអានេះស្មើនឹង វេដឺវាមិនស្មើវាខិតរោទាំងថាខិតរោចុះខិតរោវេដឺកណ្ដាខិតរោវេដឺ delta v នេះមកពីវេដឺដក v អងខិតរោអីខិតរោ0ខិតរោ0ខិតរោ0អញ្ចឹងអានេះ0ណានេះ0 0ណាអញ្ចឹងចុងក្រោយនេះសល់អីមួយលើ v គុណ v v ការ៉េភាគបែង v ការ៉េអុយព្រីមអុយព្រីម v នេះអុយព្រីម v ដក v ព្រីមអុយអញ្ចឹងនេះគឺជាការស្រាយបំភ្លឺរូបមន្តរូបមន្ត derivative នៃផលចែកអញ្ចឹងយើងធ្វើ limit ទៅវាឃើញរូបមន្ត derivative របស់ផលចែកអញ្ចឹងយើងមិនខ្វល់ទេគឺធ្វើម៉េចយើងតែងចាំរូបមន្តហ្នឹងមកការស្រាយបំភ្លឺនេះគាត់ថាយើងស្រាយបំភ្លឺឲ្យយើងយល់អញ្ចឹងប៉ះណាពេលដែលយើងអនុវត្តយើងអត់ស្រាយបំភ្លឺទេយើងយករូបមន្តនេះមកប្រើតែម្ដងថ្នាក់យើងនេះគឺសម្រាប់តែយើងយករូបមន្តនេះដើម្បីគណនាផលចែកការស្រាយបំភ្លឺនេះគឺគាត់ថាយើងស្រាយបំភ្លឺឲ្យមានកំណត់ទេប៉ះណារបៀបស្រាយបំភ្លឺនេះគឺយើងនៅថ្នាក់ជួនកាលថ្នាក់ខ្លះគេមិនឲ្យស្រាយបំភ្លឺបងគេឲ្យយើងចង់ចាំប៉ះណាយើងឲ្យយើងស្រាយបំភ្លឺនេះគឺមានការស្មុគស្មាញបន្តិចឥឡូវយើងអនុវត្តយើងដឹងថាឥឡូវយើងអត់ដឹងទេយើងដឹងអនុវត្តកាលណាអនុគមជាផលចែកអនុគមផលចែកយើងត្រូវតែរក derivative នៃផលចែកគឺយើងប្រើរូបមន្តផលចែកអញ្ចឹងកាលណារៀនអនុគមយូរៗទៅយើងមិនមែនមានតែអនុគមងាយៗទេមានតាំងពីផលបូកហើយមានផលគុណឥឡូវមានរហូតដល់ផលចែកទៀតមានផលចែកទៀតមានផលចែកទៀតនេះជាអនុគមផលចែកដោយសារមិននេះជាភាគអីភាគយកអានេះជាយើងដឹងថានេះនេះអានេះជាភាគអីអានេះជាភាគយកនឹងគឺអីគឺអុយហ្នឹងអុយអានេះជាតាងជាអីនេះជាវេវេអញ្ចឹងយើងទៅកំណត់ថានេះអុយលើវេអញ្ចឹងយើងប្រើរូបមន្តអីយើងដើម្បីប្រើរូបមន្តយើងដឹងថាអុយនេះគឺអាហ្នឹងហើយអុយអាហ្នឹងអុយព្រីមអុយព្រីម derivative នេះ derivative អីមាន2តួផលចែកអីការ៉េវា 2x អានេះ 3x វាតែ3អញ្ចឹងយើងរក derivative នេះ derivative ផលបូកណាឥឡូវវេវេមាន2តួទៀតហើយរក derivative អីផលបូកទៀតហើយអានេះវា x ការ៉េ derivative វាអីវាមាន2តួវា 2x derivative អនុគមឯទេអនុគមទេ derivative វា0អញ្ចឹងវាស្មើនឹង 2x ស្មើ 2x អញ្ចឹងយើងបានអុយអុយព្រីមវេវេព្រីមយើងប្រើរូបមន្តប្រើរូបមន្តផលចែកអេព្រីម derivative ស្មើអុយព្រីមវេដកអញ្ចឹងយើងចំនួនអុយព្រីមនេះ 2x + 3វេអញ្ចឹងយើងធ្វើຫມាត់ចាត់ម្ដងទៀតនេះអុយព្រីមនេះ x ការ៉េដកមួយគឺវេដកដកអីដកអី v ព្រីមនេះ 2x អុយនេះបានប៉ុណ្ណឹងយើងស៊ីសង9បន្តិចយើងស៊ីសងស៊ីសងយ៉ាងម៉េចអានេះគុណនេះស៊ីសងណាយើងស៊ីសងយើងស៊ីសងពីនេះគុណនេះឡើងបាន 2x គីប 2x ដក 2x 3x ការ៉េ3ដក1អានេះ2គុណនឹង 2x ការ៉េ 2x គីប2គុណនឹងដក3វាឡើងដក 6x ការ៉េបានប៉ុណ្ណឹងយើងស៊ីសងមកទៀតបានប៉ុណ្ណឹង
បានប៉ណ្ណឹងយើងស៊ីសងនេះគឺអាណានេះអស់តួនេះដាច់ហើយតួនេះអស់តួនេះអស់អានេះ 3x ការ៉េមកនេះនៅសល់អីសល់ដក 3x ការ៉េដក 3x ការ៉េអញ្ចឹងនៅសល់ដក 3x ការ៉េ 2x ការ៉េដក 2x អានេះដក 2x អានេះដក 3 ចុងក្រោយចុងក្រោយ derivative យើង derivative នេះ derivative វាអញ្ចឹងចុងក្រោយសល់ប៉ុណ្ណឹងឥឡូវយើងមើល derivative មួយទៀតតង់សងតង់សងតង់សងមកពី sin x លើ cos យើងធ្វើរបៀបនេះបានទេ derivative ផលអីផលចៃហ៎ផលចៃ derivative តង់សងពិតមានតែយើងអត់ទាន់រៀនប៉ុន្តែយើងដឹងថាតង់សងមកពី sin x លើ cos x អញ្ចឹងវាទៅជាអុយនេះអុយនេះ v ហ៎អញ្ចឹងជាផលហើយផលចៃអញ្ចឹង derivative តង់សងយើងបំបែកវាទៅផលចៃទៅជា sin x cos នេះអញ្ចឹងយើងអាចរក derivative តាមរូបមុននេះរូបមុននេះតាមមុនតាមរូបមុននេះដើម្បីតាំងរូបមុននេះយើងដឹងថាអុយស្មើនឹងអីអុយស្មើនឹង sin x អុយស្មើ sin x អុយស្មើ sin x derivative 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 អី derivative derivative sin នេះ derivative sin នេះទៅអី derivative sin នេះយើងដឹងថា derivative អុយ prime អុយរបស់យើងនេះអុយអុយរបស់យើងស្មើនឹងអុយរបស់យើងស្មើ sin x derivative ស្មើអី derivative ស្មើនឹងderivative ស្មើនឹង cos cos x derivative ស្មើនឹង cos x v ស្មើនឹង cos x derivative ស្មើនឹងដក sin ដក sin x ដក sin x អញ្ចឹងអុយព្រីម v អុយព្រីម v នេះអុយព្រីមហ្នឹងគុណនឹង v cos គុណនឹង cos នេះឃើញទេ cos គុណនេះដក v ព្រីមណានេះនេះ v ព្រីមដក sin នេះឃើញទេវេព្រីមនេះវេព្រីមនេះវេព្រីមវេព្រីមអានេះអានេះវេវេព្រីមដកស៊ីនដកស៊ីនអិចនេះវេព្រីមវេព្រីមវេព្រីមអានេះស្អីអានេះរូបមុននេះអានេះអុយនេះអុយអុយអុយវេព្រីមអុយដកណាដកដកវេព្រីមអុយនឹងដកអុយព្រីមវេដូចគ្នាទេអញ្ចឹងកោសកោសអិចវាទៅអីកោសការ៉េស្មើនឹងកោសការ៉េsin កូននឹង sin នេះដកដបទៅ sin ការ៉េអញ្ចឹងវាតទៀតវាស្មើបានវាស្មើនឹង1លើ cos x ការ៉េខ្ញុំសូមបញ្ជាក់បន្តិចក្នុងគណិតវិទ្យាសិស្សច្រឡំច្រើនត្រង់ថាអញ្ចឹងសូមបញ្ជាក់ថា cos cos x ណា cos x គុណនឹង cos x cos x cos x គុណ cos x តាមការពិតគេសេអញ្ចឹងមិនត្រឹមត្រូវសេc cos c cos x លើកលើកការ៉េ c អញ្ចឹងបានត្រឹមត្រូវប៉ុន្តែសារឥឡូវនេះគេ c អញ្ចឹងមានការភ័ន្តច្រឡំបន្តិចក្នុងគណិតវិទ្យាគេ c cos x គុណនឹងអីគុណ cos x គេការពិត c អញ្ចឹងបានត្រឹមត្រូវប៉ុន្តែឥឡូវគេទៅ c cos អីcos ការ៉េ x ណែគេយកអាការ៉េនេះយកមកដាក់អញ្ចឹងធ្វើឲ្យកូនសិស្សភាគច្រើនយល់ច្រឡំអញ្ចឹង cos ការ៉េ x ទៅយកឡើងមកពី cos x គុណ cos x ឃើញទេដូចគ្នាដែរ sin កាលណាគេថា sin ការ៉េ x ហ្នឹងន័យរបស់វាមែនទេហ្នឹងគឺអីគឺ sin ការ៉េ x គុណនឹងអីគុណនឹង
គុណនឹងស៊ីនស៊ីនការ៉េ x ស៊ីនការ៉េ x ស៊ីនការ៉េ x គុណស៊ីនការ៉េ x ស្មើនឹងស៊ីនការ៉េ x នៃរបស់គេសេកាត់ក្នុងតេកោមៀតដែលធ្វើឲ្យសិស្សភាគច្រើនយល់ច្រឡំអញ្ចឹង